ព្រឹត្តិការណ៍សេដ្ឋកិច្ចសំខាន់ៗសប្តាហ៍នេះ Donald Trump គម្រាមក្រុមហ៊ុនដែលចង់ដើរចេញពីអាមេរិកនិយាយប្រតិបត្តិ Starbucks ប្រកាសលាលែងពីដំណែងតម្លៃប្រេងឆៅកើនឡើងក្រោយការសម្រេច OPEC ប្រធានាធិបតីអាមេរិកទើបជាប់ឆ្នោតលោក Donald Trump បានគម្រាមក្រុមហ៊ុនដែលចង់ចាក់ចេញពីទឹកដីអាមេរិករកកន្លែងដែលមានពលកម្មទាបជាងថានឹងមានបញ្ហាបើហ៊ានចាក់ចេញថ្លែងពីរដ្ឋ Indiana លោក Trumpបានលើកឡើងពីការដំឡើងថ្លៃពន្ធដ៏ខ្ពស់កប់ពពកសម្រាប់ក្រុមហ៊ុននាំទំនិញចូលពីក្រៅស្រុកទុយទៅវិញអនាគតមេដឹកនាំអាមេរិកថានឹងជួយជាបដិភិរដ្ឋព្រមទាំងសម្រួលបន្ធូរបន្ថយលើច្បាប់មួយចំនួនដែលមិនចាំបាច់សម្រាប់ក្រុមហ៊ុនដែលបន្តផ្ដល់ការងារនៅទឹកដីមហាអំណាចសេដ្ឋកិច្ចទី1លើលោកនេះលោកបានលើកសរសើរក្រុមហ៊ុន Carrier ដែលសម្រេចបន្តផលិតម៉ាស៊ីនត្រជាក់នៅអាមេរិកដែលផ្ដល់ការងារ 1,000 កន្លែងដល់ប្រជាជនអាមេរិកមេដឹកនាំជាអ្នកជំនួយល្បីឈ្មោះដដែលបន្ថែមទៀតថានឹងបន្ថយពន្ធពី 35% មក 15% សម្រាប់ក្រុមហ៊ុនដែលធ្វើប្រតិបត្តិការនៅអាមេរិកជាផ្នែកមួយនៃយុទ្ធសាស្ត្របង្កើតការងារសម្រាប់ប្រជាពលរដ្ឋអាមេរិកការបដូរចិត្តបន្តដំណើរការក្នុងសហរដ្ឋអាមេរិកក្រុមហ៊ុន Carrier បានទទួលប្រាក់បដិភាគពីរដ្ឋាភិបាលចំនួន $7 លានសម្រាប់រយៈពេល10ឆ្នាំបើទោះជាក្រុមហ៊ុនអាចនឹងចំណេញបានដល់ទៅ $65 លានបើបដូរទៅផលិតនៅមិចស៊ីកូក៏ដាក់ចុះលោក Donald Trump ជឿជាក់ថាយុទ្ធសាស្ត្របង្កើតការងារថ្មីកំពុងដើរលើផ្លូវត្រូវដោយផ្អែកលើហេតុផលខាងដើមថាសមហេតុសមផលនាយកប្រតិបត្តិក្រុមហ៊ុនហាងកាហ្វេធំបំផុតលើលោកHoward Scal នឹងចុះចេញពីតំណែងកំពូលរបស់លោកនៅឆ្នាំក្រោយក្រោយចាកចេញលោកនឹងឡើងធ្វើជាប្រធាននាយកប្រតិបត្តិដោយផ្ដោតសំខាន់ទៅលើការពង្រីកស្លាកសញ្ញាមានតម្លៃថ្មីៗរបស់ Starbucks និងការចូលរួមការងារសង្គមឲ្យបានកាន់តែច្រើនតំណែងបច្ចុប្បន្នរបស់លោកនឹងត្រូវជំនួសវិញដោយប្រធានផ្នែកប្រតិបត្តិការគឺលោក Kevin Johnson លោក Johnson ស្ថិតក្នុងជួរគណៈប្រតិបត្តិរបស់ក្រុមហ៊ុនកាហ្វេល្បីមួយនេះអស់រយៈពេល7ឆ្នាំមកហើយលោក Howard Scales បានកោតសរសើរអនាគតនាយកប្រតិបត្តិ Starbucks ថាជាមនុស្សមានសមត្ថភាពពិសេសការរួមចំណែកលើផ្នែកបច្ចេកវិទ្យាដែលជាជំនាញរបស់លោក Johnson ស្រាប់ទោះជាយ៉ាងណាតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនបានធ្លាក់ចុះភ្លាមៗក្រោយការប្រកាសលោក Scales បានចំណាយពេល30ឆ្នាំជាមួយក្រុមហ៊ុន Starbucks ដោយពង្រីកខ្លួនយ៉ាងទូលំទូលាយទូទាំងពិភពលោកនិងទៅបំបែកកំណត់ត្រាប្រាក់ចំណូលខ្ពស់បំផុតសម្រាប់ក្រុមហ៊ុនកាលពីខែមុនលោកបានចូលកាន់តំណែងក្នុងឆ្នាំ1982និងលាលែងតំណែងនាយកប្រតិបត្តិក្នុងឆ្នាំ2000មុននឹងត្រឡប់ជាថ្មីកាលឆ្នាំ2008រហូតមកទល់នឹងបច្ចុប្បន្ននេះតម្លៃប្រេងឆៅបានងើបឡើងលើ$50ក្នុងមួយបារ៉ែលបន្ទាប់ពីមានសេចក្តីសម្រេចរបស់អង្គការប្រទេសនាំចេញប្រេងហៅកាត់ថា OPEC នៅកិច្ចប្រជុំទីក្រុងវីយ៉ែនប្រទេសអូទ្រីសកាលពីថ្ងៃពុធក្នុងការអនុវត្តការកាត់បន្ថយទិន្នផលលើកដំបូងរបស់ខ្លួនក្នុងរយៈពេល8ឆ្នាំអង្គការ OPEC បានយល់ព្រមលើការកំណត់ទិសដៅជាក់លាក់ក្នុងការអនុម័តកិច្ចព្រមព្រៀងជាបឋមដែលបានសម្រេចកាលពីខែកញ្ញាដើម្បីកាត់បន្ថយការផ្គត់ផ្គង់ប្រេងឆៅដែលមានកម្រិតលើសតម្រូវការនិងបង្កើនតម្លៃប្រេងក្រុមអ្នកវិភាគជាច្រើនបានរំពឹងថាអង្គការ OPEC ដែលមានប្រទេសផលិតប្រេងធំៗជាសមាជិកនឹងមិនអាចសម្រេចបានកិច្ចព្រមព្រៀងនេះបានទេដោយសារតែប្រទេសផលិតប្រេងសំខាន់ៗដូចជាអ៊ីរ៉ាក់អ៊ីរ៉ង់និងអារ៉ាប៊ីសាអូឌីតនៅតែខ្វែងគំនិតគ្នាមុនកិច្ចប្រជុំនេះតម្លៃប្រេងឆៅក្នុងកិច្ចសន្យាសម្រាប់ចែកចាយនាពេលអនាគតបានកើនឡើងជាង 10% ភ្លាមៗក្រោយកិច្ចព្រមព្រៀងអង្គការ OPEC ដែលមានសមាជិក14ប្រទេសនេះបានយល់ព្រមកាត់បន្ថយការផលិត 1.2 លានបារ៉ែលក្នុងមួយថ្ងៃដោយផលិតត្រឹមកម្រិត 32.5 លានបារ៉ែលក្នុងមួយថ្ងៃប៉ុណ្ណោះគិតចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2017ខាងមុខតទៅតម្លៃប្រេងបានធ្លាក់ចុះមកនៅត្រឹមកម្រិតទាបបំផុតក្នុងរយៈពេល13ឆ្នាំមកក្រោមតម្លៃ$30ក្នុងមួយបារ៉ែលកាលពីខែកុម្ភៈកន្លងទៅដោយសារតែការផ្គត់ផ្គង់កើនលើសខ្លាំងលើសតម្រូវការទីផ្សារជាក់ស្ដែង